ថ្ងៃនេះខ្ញុំបានបាញ់នតិវើជួបសារជាថ្មីសម្រាប់បងប្អូនដែលទស្សនាវីដេអូឃ្លីបនេះសូមឲ្យបងប្អូនជួយ share ឲ្យបាន10ទៅ20មកបាទសម្រាប់បាទ fan បាញ់នតិអញ្ចឹងថ្ងៃនេះខ្ញុំបានចង់បង្ហាញជូនបងប្អូនណាបាទដូចជាប្រភេទ iPhone 7 Plus នេះបងប្អូនមកគឺ 128GB promotion ធំហើយមានសិតតែពណ៌ខ្មៅបាទសឹងតែ grade A ដូចថ្មីបានតម្លៃវាមាន $255ទេបាទចំពោះអេក្រង់គឺ original តែម្ដងថ្មកាន់បាទធានាជូន 100% តែថ្មកាន់តែម្ដងហើយនឹងកាមេរ៉ាមុខនិងកាមេរ៉ាក្រោយបាទគឺច្បាស់ជាពិសេសគឺមានបាទ Touch ID គឺដើរបាទបាទគេហៅថា scan កាយដៃដើរធម្មតាទេហើយសម្រាប់បងប្អូនដែលចង់បាទមើលកាមេរ៉ាមុខនិងកាមេរ៉ាក្រោយបាទនេះគឺកាមេរ៉ាដែលខ្ញុំថតបាទច្បាស់នេះកាមេរ៉ាខាងមុខនិងមួយទៀតគឺកាមេរ៉ាខាងក្រោយបាទច្បាស់តែម្ដងអញ្ចឹងតម្លៃគឺ special ជូនមែនទែនបាទលក់ជូនត្រឹមតែ255ដុល្លារនិងបងប្អូនចង់បានឆ្នាំងសាកា skin សូមផ្ដល់ជូនឲ្យ275ដុល្លារមានការធានាជូន1ខែជូនអញ្ចឹងសម្រាប់បងប្អូនដែលចង់បានប្រភេទ iPhone 7 Plus ដែលមាន scan កាយដៃត្រឹមត្រូវអេក្រង់ original កាមេរ៉ាច្បាស់អត់មានអុចជាពិសេសគឺ LLA អាមេរិក original មកវិសុគេតែម្ដងมันមានការប្រើប្រាស់มันមានការដោះជួចជួយមកជាពិសេសគឺមានការធានាជូន1ខែអញ្ចឹងបងប្អូនចង់បានតម្លៃពិសេសលក់ជូនត្រឹមតែ255ដុល្លារបាននឹងតម្លៃមួយទៀតគឺ275ដុល្លារគឺមានឆ្នាំងស្រាក់កាសសូម skin 1 set បូកការធានាជូន1ខែបាទអញ្ចឹងក៏លេចមកមើលបាទប្រភេទតួវិញគឺស្អាតតែម្ដងអត់មានកប៉ិតអីទេបាទផ្ដល់ជូនត្រឹមតែ255ទេបាទតម្លៃនេះគឺរកអត់បានទេបាទ Seven Plus 128G មិនមែន 32G ទេក៏ប៉ុន្តែថ្ងៃនេះបាទមាញ់តិចផ្ដល់ជូនត្រឹមតែប្រហែល10គ្រឿងទេអញ្ចឹងបងប្អូនត្រូវការកុំភ្លេចជួលរាល់ឡើងចំនួនមានកំណត់បាទ Seven Plus 128G ផ្ដល់ឲ្យតែ255និង275ដុល្លារទេ promotion ធំមកនៅហាងម៉ាញ់តិចតែម្ដងជាពិសេសគឺមានកាដូអនុស្សាវរីយ៍សម្រាប់បងប្អូនដែលជួយ share ឲ្យបាន10បាន20បាន30បាន40 free ជូន power bank ជូនដល់មកគិតថ្លៃតែម្ដងអញ្ចឹង200បាទ power bank សម្រាប់ឱកាសបាទមុនគ្រីស្មាស់និងបុណ្យអែឲ្យតែបងប្អូនចែករំលែកវីដេអូនេះឲ្យបាន10 20 30 50កាន់តែល្អផ្ដល់ជូនត្រឹមតែ255 128G 275 128G ស្អាតកញ្ចប់ grade A ដូចថ្មីបូកការធានាជូន1ខែអញ្ចឹងអស់បារម្ភហើយសម្រាប់បងប្អូនដែលទិញទូរស័ព្ទបាននៅហាងម៉ៃតិចមានការធានាជូនត្រឹមត្រូវមានឆ្នាំងសាក់មានកាសមាន skin មានត្រមបូកធានាជូន1ខែអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការ Seven Plus បាទគឺអស់បារម្ភហើយក៏មាន scan កាយដៃត្រឹមត្រូវគឺអត់មានលក់អត់ scan ហើយទេបាទអញ្ចឹងបងប្អូនកុំភ្លេចបាទទស្សនាការ live តបាទនៅពេលយប់ម៉ោង9បាទជារៀងរាល់ពេលយប់តែម្ដងបាទនេះគឺស្អាតស្អាតតែម្ដងបងប្អូនមើលមើលទៅបាទស្អាតស្អាតថ្មីថ្មីបាទ Seven Plus 128G បាទ grade A ពណ៌ខ្មៅស្អាតតែម្ដងលក់តែ255និងកញ្ចប់ឆ្នាំងស្អាតកាសសូមគិនធានាយក grade A ស្អាត275ដុល្លារអញ្ចឹងចាំអីទៀតគ្រាន់តែចូល share វីដេអូនេះឲ្យបាន10ទៅ20ទទួលបាន power bank 1ឆ្នាំងស្អាត1កាស1 skin ស្រស់1ជាពិសេសបូកការធានាជូន1ខែផលិតផលមានគុណភាពមិនខ្លាចធានាជូនបងប្អូននេះចាំការទៀតកុំភ្លេចជួយ share ឲ្យមាញ់តិចមួយមកស្អាតស្អាតណាស់បងប្អូនមាន32ដោយយក138មាន Six Plus ដោយយក Seven Plus មាន Samsung ដោយយក Seven Plus មាន iPhone ដោយយក Seven Plus មាន iPhone X ដោយយក XMX បាទនិយាយលេងទេអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការប្រភេទបាទម៉ូដែលណាមួយនៅហាងម៉ាញ់តិចឱកាសហុំប្រូម៉ូសិនល្អមែនទែនបងប្អូន255 grade A 275ឆ្នាំងស្រាក់កាសគិនមានការធានាជូន1ខែត្រឹមត្រូវកុំភ្លេចជួយ share ឲ្យ10ឲ្យ20ឲ្យ30ឲ្យ40មក fan ម៉ាញ់តិចជួយគាំទ្រជួយចែករំលែកបងប្អូននៅខេត្តផងសូមអរគុណសូមជម្រាបលាឱកាសក្រោយទៀតជួបគ្នានៅពេលក្រោយ